នេះគឺជាផ្លេងដែលសិពេកកំពុងធ្វើនេះគឺជាផ្លេងស្ដាប់ឲ្យចេះមិនភ្លើគិតថាខ្ញុំឈួតមានអំណត់រួមមិនយូអូននៅសិលាកំចង់លេងជាមួយពូទោះជាយ៉ាងណាសុខចិត្តងាប់ដោយដីខ្មែរខ្មែរខ្ញុំមិនស្លុតខ្ញុំមិនបែកដូចគេទេតើដល់ត្រីថ្ងៃចង់ជំងឺមកពីណាចិត្តយើងបែកស្លុតដូចជាត្រូវបណ្ដាសាហើយបើតែខ្លាចគ្រាន់តែនេះជាការពិតហើយបើត្រូវយំបាក់គង់តែអស់ជីវិតមុនហើយនឹងក្រោយគង់តែស្លាប់ដូចតែគ្នាចង់ឬមិនចង់បងធ្វើវាហើយខ្ញុំមិនដឹងថាខ្ញុំមិនអាយនៅទេបើខ្ញុំរៀនរបស់ខ្ញុំតែខ្ញុំខកគេអត់បានឆ្លើយបងឯងក៏មិនដែរអេអត់គេវាស៊ីថុលជិះរបស់ពេកអេអ្នកជំនាញបាយឆ្លើយក៏មានខកដែរអ្នកជំនាញ original មិនច្បាស់អូនដែរតែមកកាក់ក្តៃក្តៃស្នាដៃគូខ្មែរមានឯងទេអីដែរជិះរបស់ខ្មែរបាយឆ្លើយមិនមែនមនុស្សគេអីអាបើចង់សួរតារា original ទីទេបតាអាខ្លាំងអបសំបត់ពីគេរហូតគេមិនអោយវាថោកស៊ីតតែមិនដែរណាហើយថាសិល្បៈចូលរួមកំត្រូលសិល្បៈរួមចំនួនហើយសូមអរគុណខ្មែរមួយជីវិតបងជាអ្នករ៉េបបញ្ញវន្តនេះជាពិភពតំណាងឲ្យខ្មែរមិនមែនចេះតែរ៉េបលេងលេងសំដីមានន័យហើយស៊ីជំរឿនមិនដូចអាពួកនេះបាយឆ្វេងរេវាយកពីហបមកធ្វើលេងសើចដល់សារតែលុយដុល្លារឲ្យគ្មានមើងងាយអស់សំណើចតែច្រៀងអាលេអាលោឲ្យនិយាយពីន័យស្ដាប់អីមិនកើតអាអូនទៅរៀងឡើងវិញមិនតន់ទៅពេលទេណាអាឆើណាអាឆើអញមិនមែនជាទេវតាទេអញក៏មិនដែរនិយាយថាពួកបាយស្លុយនឹងប្រែដែរណាមនុស្សគុំវិជ្ជារបស់ពួកឯងធ្វើឲ្យគេឈួតបើភ្លើលងីលងើជួយចិត្តឯងខ្លះបានខំមកអួតណា